បងប្អូនណាខ្លះចូលចិត្តញ៉ាំកាពិញីថែមប៉ុន្តែធ្វើអត់ទាន់បានឆ្ងាញ់តោះលើមកមើលពីវិធីធ្វើផងខ្ញុំជំរាបសួរបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Facebook Page និង Channel របស់ខ្ញុំ Cooking with Sophia ហើយថ្ងៃនេះគឺខ្ញុំមកធ្វើកាពិញីត្រាំបែបងាយៗធ្វើតែមួយផ្លែបានញ៉ាំមីហើយសបកកាពិញីយើងគឺអត់ខ្មៅទេខ្ញុំមានកាពិញីស្លៃចំនួន3ផ្លែសម្រាប់បួនរបស់ខ្ញុំគឺអត់កំណត់បរិមាណប៉ុន្មានផ្លែប៉ុន្មានផ្លែហើយយើងមានចានធំមានធំមួយល្មមដាក់កាពិញីយើងចូលហើយយើងដាក់ទឹកឲ្យវាចិត្តលិចកាពិញីឬក៏បានលិចហ្មងគឺកាន់តែប្រសើរសម្រាប់ខ្ញុំដាក់មលិតកន្លះហើយប្រមាណ7វិញគឺយើងអត់កំណត់ដូចគ្នាយើងដាក់ធ្វើមិនឲ្យទឹកនឹងវាប្រៃឡមឡមសម្រាប់ខ្ញុំទឹកមលិតកន្លះហ្នឹងគឺខ្ញុំប្រើ7 2ស្លាបព្រាបាយហើយយើងមកចិតកាពិញីសម្រាប់កាពិញីហ្នឹងបងប្អូនចូលចិត្តទុកឲ្យសាច់នៅច្រើនយើងប្រើកាបិតមក2ចិតទៅសម្រាប់ខ្ញុំអត់សូវចូលចិត្តអាសាច់កាពិញីនៅខ្រាស់ពេកទេអញ្ចឹងខ្ញុំប្រើកូនកាបិតចិតវាដើម្បីវាអស់សាច់យ៉ាងច្រើនតិចណាហើយចិតឲ្យភ្លាមបងប្អូនយកទៅត្រាំជាមួយនឹងទឹកអំបិលភ្លាមណាអត់មានប្រអងវាយូរទេតែប្រអងយូរគឺខ្មៅហើយហើយដាក់ចូលហើយយើងច្របល់វាបន្តិចសិនណាចាំយើងមកចិតផ្លែបន្តបន្តទៀតហើយពេលដែលចិតរួចរាល់ហើយបងប្អូនមកច្របល់ជាមួយនឹងទឹកអំបិលនឹងច្របល់ត្រឡប់ត្រឡប់វាអញ្ចឹងប្រហែលជា2នាទីអីទៅចាំយើងចាប់ផ្ដើមយកកាពិរីកនឹងមកសាប់ហើយសម្រាប់ការសាប់ហ្នឹងបងប្អូនចង់សាប់សាច់វាធំទូចអីម៉ូតអីឬតាមចំណូលចិត្តណាសម្រាប់ខ្ញុំគឺចិត្តសាប់វារៀងតូចតូចបែបហ្នឹងពេលដែលយើងត្រាំទៅវាឆាប់ចូលជាតិឆាប់បានញ៉ាំហើយខ្ញុំក៏អត់វាឲ្យសាច់កាពិញីហ្នឹងវាដាច់ដកគ្រាប់ដែរព្រោះគ្រាប់កាពិញីស្លៃគឺវាផ្អែមអីអញ្ចឹងពេលដែលខ្ញុំវះហ្នឹងគឺខ្ញុំវះអត់ឲ្យដល់គ្រាប់ទេវះវាថាថើមកល្មមនឹងចិត្តដល់គ្រាប់អត់ឲ្យដល់ទេព្រោះកាលណាដល់ពេលដែលបងប្អូនប្រាប់ជាមួយទឹកស្ករទៅគ្រាប់យើងវានឹងឡើងជូរតែបើបងប្អូនចូលចិត្តនឹងគឺយើងអាចធ្វើទៅតាមអ្វីដែលយើងចូលចិត្តហើយពេលដែលយើងវះកាពិញីសាប់អស់ហើយបងប្អូនចាក់ទឹកអំបិលនឹងចោលណាយើងមកធ្វើការលាយគ្រឿងបន្តទៀតឥឡូវនេះគឺចាក់ទឹកអំបិលចោលរួចរាល់ហើយយើងមកត្រៀមអំបិលមកសាប៊ីកាហ្វេហើយនឹងស្ករគឺកន្លះចានចង្កឹះជាងហើយនឹងអំបិលសម្រាប់យើងបុកធ្វើអំបិលម្ទេសចំពោះកាពិញី3ផ្លែហ្នឹងគឺខ្ញុំមកប្រឡាក់វាជាមួយនឹងអំបិលចំនួនមកសាប៊ីកាហ្វេទៀតបងប្អូនមិនបាច់បារម្ភប្រៃទេគឺអត់ប្រៃទេមកល្មមឆ្ងាញ់តែម្ដងហើយយើងច្របល់វាឲ្យវាចូលគ្នាសព្វល្អជាមួយនឹងសាច់កាពិញីសិនណាខ្ញុំច្បាច់វាប្រហែលជា2នាទីមកអំបិលនឹងវាលាយសព្វបន្តមកទៀតយើងមកចាប់ផ្ដើមរោយស្ករតនខាតំបងខ្ញុំរោយវារៀងច្រើនតិចយើងប្រើវាប្រហែលជាចូល4 5សាប៊ីហើយយើងធ្វើការច្បាច់ស្ករនឹងជាមួយនឹងកាពិញីរបស់យើងអពូន5នាទីសិនដើម្បីឲ្យស្ករវារលាយចូលគ្នាបានសព្វល្អហើយវាឆាប់ចូលជាតិហើយយើងទុកឲ្យកាពិរីណាសម្រាប់កន្លះម៉ោងទៅ1ម៉ោងសិនណាហើយពេលដាក់វាសម្រាប់ហ្នឹងគឺយើងរោយស្ករពីលើតិចៗមកយើងធ្វើបែបហ្នឹងតា2ដងទៅ3ដងទៅវាចូលជាតិបានល្អហើយខ្ញុំធ្វើចន្លោះពី1ម៉ោងកន្លះ2ម៉ោងគឺបានញ៉ាំមកចូលជាតិល្មមឆ្ងាញ់ហ្មងតែបើបងប្អូនមានពេលចន្លោះពេលដែលយើងផ្អាប់វាទុកហ្នឹងយើងអាសាមកកូរវាតិចៗទៅហើយដល់ពេលបានកន្លះម៉ោងមកខ្ញុំមកបន្ថែមស្ករចូលចំនួន1សាប៊ីទៅ2សាប៊ីស្អាតនេះគឺយើងលេងដាក់ច្រើនណាបន្តមកគឺដាក់តិចបានហើយព្រោះកណ្ដាដាក់ច្រើនពេកខ្លាចផ្អែមជ្រុលហើយសម្រាប់ខ្ញុំពេលនិយាយ3ផ្លែខ្ញុំប្រើស្ករអស់តែមួយខាំទេហើយយើងពេលដំណាក់កាលទី2ខ្ញុំច្បាច់វាបន្ថែម2 3នាទីទៀតដើម្បីវាឆាប់ចូលជាតិហើយពេលបាន1ម៉ោងកន្លះគឺវាចាប់ផ្ដើមចូលទឹកបានច្រើនមែនតើអញ្ចឹងហើយក្រោយពេល1ម៉ោងកន្លះបងប្អូនអាចធ្វើការភ្លក់រសជាតិទឹកស្ករនឹងបានហើយទឹកស្ករនឹងបើយើងភ្លក់ទៅវាផ្អែមមកល្មមហើយវានៅមានជាតិជូរចត់នៅក្នុងនោះតិចតិចគឺប៉ុណ្ណឹងសាច់ពីពីនេះយើងគឺឆ្ងាញ់ហើយប
ប៉ុន្តែបរិមាណស្ករវាអាចខុសគ្នាតិចតួចអាស្រ័យលើបងប្អូនចូលចិត្តផ្អែមខ្លាំងឬក៏អត់សូវចូលចិត្តផ្អែមហើយនៅសាច់កាពិញាយរបស់យើងពួកកាពិញាយខ្លះតិចមកគឺចត់ខ្លាំងមែនតើអញ្ចឹងវាអាចចុះស្ករតាមនឹងដែរឥឡូវនេះខ្ញុំមកទុកវាម្ល៉េះសិនខ្ញុំមកបុកអំបិលម្ទេសឲ្យហើយស្មែអំបិលម្ទេសរបស់ខ្ញុំគឺខ្ញុំប្រើអំបិលគ្រួសចំនួន1ស្លាបព្រាស្ករ2ស្លាបព្រាម្ទេសបងប្អូនអាចដាក់តាមចំណូលចិត្តខ្ញុំប្រើប្រហែលជាចូល6 7គ្រាប់ហើយបើបងប្អូនចូលចិត្តម្សៅស៊ុបឬវិជេងអាចបន្ថែមបានប៉ុន្តែសម្រាប់ខ្ញុំខ្ញុំអត់ដាក់ទេព្រោះដាក់ម្សៅស៊ុបចូលទៅពេលញ៉ាំមួយកាពិញាយទៅវារងបែកក្លិនមិនអញ្ចឹងខ្ញុំអត់សូវចូលចិត្តដាក់អីហើយកាពិញាយរបស់ខ្ញុំនេះគឺខ្ញុំប្រាប់រយៈពេល2ម៉ោងគឺវាចូលទឹកហើយរសជាតិគឺមកល្មមឆ្ងាញ់តែម្ដងហើយសាច់កាពិញាយរបស់យើងគឺអត់មានឡើងខ្មៅទេហើយសម្រាប់កាពិញាយធ្វើឲ្យបងប្អូនអាចយកវាក្លាសេនៅទូទឹកកកបានពីអាទិត្យទៅ3អាទិត្យនោះគឺអត់មានឡើងស្រាធំក្លិនស្រាទេឥឡូវកាពិញាយរបស់ខ្ញុំគឺធ្វើរួចរាល់ហើយណាខ្ញុំមកហែកសាច់កាពិញារីឲ្យបងប្អូនមើលពេលដែលយើងវះសាច់កាពិញារីអត់ដល់គ្រាប់ណាពេលដែលយើងហែកមកគឺគ្រាប់យើងខាងក្នុងវានៅផុសល្អខ្លាំងមែនតើខ្ញុំចូលចិត្តញ៉ាំបែបហ្នឹងហើយរសជាតិគឺមកល្មមអត់ជូរពេកអត់ចត់ពេកអត់ផ្អែមខ្លាំងទេបងប្អូនអាចធ្លាប់ធ្វើឲ្យសាកល្អតាមវិធីរបស់ខ្ញុំបានហើយយើងញ៉ាំជាមួយនឹងអំបិលម្ទេសណាអូយឆ្ងាញ់ខ្លាំងមែនតើបាទចូលទៅលេងបណ្ដាលហ្នឹងស្វាក់តាមវត្តបណ្ដាលបាទចូលហើយតែញ៉ាំទៀតឲ្យបងនៅសោះមកផ្លែទៀតតនអស់ហេអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចូលមើលវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់បើមានសំណួរឬយោបល់អាចខមមិននៅខាងក្រោមវីដេអូបានសម្រាប់បងប្អូនថ្មីថ្មីសូមជួយ Subscribe Channel YouTube និង Follow Page របស់ខ្ញុំផងអរគុណជម្រាបលាជួបគ្នាវីដេអូក្រោយ